ចាំទឹកផ្នែកអូស្មោះសាំសុំចេញទៅសុំចេញទៅចង់ឲ្យនៅថែតំបៅដែលជាប់ខ្មៅជាប់ទ្រូងឆ្លើយមកអូនបានទេអូនត្រឹមជួយបងអូននឹងអូចាំទឹកផ្នែកអូស្មោះសាំសុំប៉ុណ្ណឹងចង់ដឹងអូនធ្វើបានទេ